ការស្លាប់លើកមុនគឺដើម្បីសងគុណបំណាច់ជីវិតរបស់លោកអានប៉ុន្តែលើកនេះគឺដើម្បីទៅវិញប៉ុន្តែវាមិនដូចអ្វីដែលខ្ញុំគិតនោះទេជីហេងមិនបានឲ្យខ្ញុំបន្តជួយមើលថែរីកានោះទេឆ្ងាញ់ទេវិធីធ្វើថ្មីដែលចុងភៅរាជវាំងទើបតែស្រាវជ្រាវឆ្ងាញ់ប៉ុន្តែព្រះអង្គកើតអីហ្នឹងទោះបីជាខ្ញុំរកទុកជាចាស់ទុំកន្លះខ្លួនរបស់ព្រះអង្គហើយមានគុណបំណាច់ខ្លះលើព្រះអង្គក៏ដោយក៏ព្រះអង្គមិនចាំបាច់មកទីនេះរាល់ថ្ងៃដែរគ្រាន់តែឲ្យប្រឡាត់វាំងអាវ៉ាងជូនមកគឺបានហើយជាងនេះទៅទៀតឥឡូវនេះព្រះអង្គមានអំណាចពេញដៃមិនចាំបាច់សម្ដែងល្ខោនអធិរាជនីចិត្តដាច់ស្រឡាញ់ស្ដេចក្រាញ់សង្ហាដូចមុនទៀតទេតើព្រះអង្គចូលទូជ្រើពេកហើយទេដឹងអ្នកកុំនិយាយពេលខ្លះខ្ញុំក៏គិតមិនទាន់ដែរស្មានតែខ្ញុំនៅតែល្មមហើយកុំនិយាយទៀតមិនមែនខ្ញុំនិយាយខុសអ្វីទេដឹងមិនក៏ខឹងទៀតហើយស្រួលខ្លួនណាស់អធិរាជទូចុងក្រោយនេះគិតព្រោះហើយមិនមកតោងទាមខ្ញុំទៀតទេថ្ងៃដែលមិនបាច់ទុកទោជាមួយថ្នាក់លើពិតជាមិនអាក្រក់មែនលោកម្ចាស់វីវហើយស្អីក៏ស្លំលេះឬមួយក៏កងទ័ពខាងកើតមកឈានពៀនមិនមែនទេលោកម្ចាស់តើលោកម្ចាស់ដឹងទេថាហេតុអ្វីបានជាប្រហែលថ្ងៃនេះព្រះអង្គមកលោកម្ចាស់ហេតុអ្វីព្រោះខ្ញុំទើបតែទទួលបានព័ត៌មានថានៅក្នុងវាំងកំពុងតែរៀបចំជ្រើសរើសប្រុសស្អាតព្រះអង្គប្រហែលជាធុញទ្រាន់នឹងលោកម្ចាស់ហើយដឹងលោកម្ចាស់អូធុញទ្រាន់ក៏ធុញទ្រាន់ទៅដើមឡើយវាជារឿងคล้ายស្រាប់ហើយគ្រាន់តែជាការសម្ដែងល្ខោនប៉ុណ្ណោះអ្វីទៅប៉ុន្មានឆ្នាំមកនេះការស្រឡាញ់របស់ព្រះអង្គចំពោះលោកម្ចាស់សុទ្ធតែជាការសម្ដែងល្ខោនឬចប់សពគ្រប់ហើយខ្ញុំដើមឡើយចង់មកតាមដានគូស្នេហ៍ស្ដេចក្រាញ់និងអធិរាជនីទើបបន្លំខ្លួនជាប្រុសស្អាតចូលមកក្នុងភូមិគ្រឹះស្ដេចក្រាញ់សេចក្តីស្រឡាញ់និងពេលវេលាច្រើនឆ្នាំមកនេះគឺខុសឆ្គងទាំងស្រុងបើមិនអញ្ចឹងទេចុះលោកម្ចាស់វិញចុះលោកម្ចាស់ចំពោះព្រះអង្គក៏ជាការសម្ដែងល្ខោនដែរឬចុះលោកម្ចាស់វិញចុះលោកម្ចាស់ចំពោះព្រះអង្គក៏ជាការសម្ដែងល្ខោនដែរឬយើងនៅមហាឌីនឈួតវង្វេងព្រោះតែអ្នកស្ទើរតែត្រូវល្បាតនៃប្រទេសខាងត្បូងប្រទេសឃើញនឹងត្រូវព្រួយមុតចោះដើមទ្រូងអ្នកបានជួយយើងម្ដងហើយម្ដងទៀតតែយើងបែរជាមិនដែលដឹងពីទឹកចិត្តរបស់អ្នកសោះស៊ូងហលើកនេះយើងមិនអោយអ្នករត់រួចទៀតឡើយមិនកេងទេជូរចត់ណាស់មិនផ្អែមបន្តិចសោះនៅតែជាស្នាដៃចុងភៅរាជវាំងធ្វើឆ្ងាញ់ជាងធ្លាប់ទៅទេថ្ងៃនេះកូនប្រុសរបស់លោកអាគមហាសេនាបតីក្រសួងពិធីការមានរូបសម្បត្តិសំខាន់ណាស់បូមមាត់ក្រហមថ្មីស្អាតព្រះអង្គទតហើយទុកភ្នែកមិនបានទេទុកឲ្យនៅក្នុងបន្ទប់ព្រះអក្សររហូតដល់ឥឡូវមិនទាន់ចេញមកផងមែនតើខ្ញុំថែមទាំងបានឮថាព្រះអង្គក៏សរសើរប្រុសម្នាក់នោះមិនដាច់ពីមាត់ថាមានកាយវិការដូចស្ដេចក្រាញ់កាលពីនៅក្មេងអញ្ចឹងនរណាគេនរណាគេខ្មោចគឺយើងថ្វាយបង្គំស្ដេចក្រាញ់ក្រោកឡើងមិញនេះអ្នកទាំងពីរនិយាយអ្វីគ្មានអ្វីទេចាំបន្តិចទៀតចាំខ្ញុំគិតបញ្ជីជាមួយពួកឯង
ថ្វាយបង្គំស្ដេចត្រាញ់មិនបាច់គួរសំទេតើព្រះអង្គនៅខាងក្នុងទេខ្ញុំមានរឿងសំខាន់ត្រូវរាយការណ៍ព្រះរាជសារយប់នេះព្រះអង្គជួបភ្ញៀវកិត្តិយសពិភាក្សាការងាររបស់ពួកជនណាក៏ដោយមិនអនុញ្ញាតឲ្យចូលជាដាច់ខាតលោកម្ចាស់សូមអញ្ជើញត្រឡប់ទៅវិញព្រះបិទតុលាអង្គុយឆ្ងាយម្លេះធ្វើអ្វីមកចិត្តបន្តិចមកចិត្តបន្តិចទៀតព្រះបិទតុលាថ្ងៃនេះនៅរាជសភាមើលទៅហាក់ដូចជាតានតឹងណាស់ទូបង្គំគ្មានទេចុះឥឡូវនេះវិញព្រះអង្គទូបង្គំមកយប់នេះគឺដើម្បីមើលញ៉ាត់មិនប្រញាប់ទេតើព្រះបិទតុលាដឹងទេថាហេតុអ្វីបានជាយើងហៅអ្នកមកព្រោះតែយើងចង់នៅជាមួយព្រះបិទតុលាតែ2នាក់ធ្លាប់ទៅទេថ្ងៃនេះកូនប្រុសរបស់លោកអាគមហាសេនាបតីក្រសួងពិធីការមានរូបសម្បត្តិសំខាន់ណាស់បូមាត់ក្រហមគ្មានស្អាតព្រះអង្គទតឲ្យទុកភ្នែកមិនបានទេទុកឲ្យនៅក្នុងបន្ទប់ព្រះអសររហូតដល់ឥឡូវមិនទាន់ចេញមកផងមែនតើខ្ញុំថែមទាំងបានឮថាព្រះអង្គក៏សរសើរប្រុសម្នាក់នោះមិនដាច់ពីមកថាមានកាយវិការដូចស្ដេចត្រាញ់កាលពីនៅក្មេងអញ្ចឹងការងារផ្លូវការស្អីការងារផ្លូវការរហូតដល់លើក្រែលលោកម្ចាស់បន្ទូលនេះប្រមាថព្រះអង្គណាស់ចេញឲ្យអស់ទៅ陛下ឲ្យពួកវានាំគ្នានិវត្តទៅវិញឲ្យលឿនទៅហាមានផ្កាត្រូវបេះក៏បេះភ្លាមទៅរាត្រីសំរុំមួយខណៈមានតម្លៃស្មើនឹងមាស 1000 ដំឡឹងព្រះអង្គផឹកច្រើនម្លេះតើឈួតហើយឬចុះកូនប្រុសរបស់លោកអាគមហាសេនាបតីក្រសួងពិធីការនោះវិញក៏មិនខាត់គេបន្តិចសុខចិត្តឲ្យគេទៅបាត់ហើយគេមិនបានស្រឡាញ់អញទេតើអ្នកថាត្រូវទេតើមកពីអញកាច់ពេកខ្លាំងខ្លាពេកមែនទេមនុស្សគ្រប់គ្នាសុទ្ធតែសម្ដែងធ្វើជាយល់ស្របប៉ុន្តែនៅក្នុងចិត្តគ្មាននរណាម្នាក់ស្រឡាញ់អញពិតប្រាកដទេគ្មានទេពួកកូនចៅនិយាយផ្ដេសផ្ដាស់ទេពិតមែនឬពិតមែនទូបង្គំមើលឃើញព្រះអង្គប៉ុន្មានឆ្នាំមកនេះច្បាស់ជាដឹងហើយព្រះអង្គទោះបីជាខ្លាំងក្លាប៉ុន្តែមានស្មារតីស៊ូច្បាស់លាស់មានសេចក្តីក្លាហាននិងប្រាជ្ញាទោះបីជាពេលខ្លះមានចិត្តអាក្រក់បន្តិចប៉ុន្តែបេះដូងខាងក្នុងគឺទន់ភ្លន់ណាស់陛下我找到你也不忘若能重拾你的微笑结婚你是前世未知的心跳ព្រះអង្គមន្ត្រីរាជការព្រះអង្គគឺជាអធិរាជដ៏ល្អរបស់ប្រជាជនរាប់សែនអ្នកនៃមហាឌីនមិនក៏អាចថាជាមនុស្សដែលមិនគួរសមនឹងទទួលបានសេចក្តីស្រឡាញ់ពិតប្រាកដទៅចុះអ្នកវិញស៊ូងហតើអ្នកស្រឡាញ់យើងពិតប្រាកដទេពិតជាស្រឡាញ់那你呢？双华真爱朕吗？当然啊。蠢狐狸。ចប់ហើយពេលគេមិនទាន់ភ្ញាក់ប្រញាប់រត់សិនទៅយ៉ាងណាក៏ពេលគេភ្ញាក់ឡើងមិនចាំដែរកញ្ជ្រោងតូចចង់លួចរត់ដូចលើកមុនទៀតហើយមែនទេព្រះអង្គអ្នកមិនក៏នៅតែរំលឹកទៀតជីហេងអ្នកហ៊ានពុតជាស្រវឹងបោកប្រាស់ខ្ញុំឬគ្រប់ម៉ាត់ដែលយើងនិយាយសុទ្ធតែជាការពិតយើងគ្រាន់តែចង់នៅជាមួយអ្នកមួយជីវិតផ្ដេសផ្ដាស់តាមច្បាប់ខ្ញុំនៅតែជាបិទតុលារបស់អ្នកណាយើងមិនខ្វល់ទេត្រូវហើយខ្ញុំនៅតែមានរូបរាងជាលោកអានហើយគ្មានក្របឃ្លាំងក្នុងខ្លួនទៀតខ្ញុំមិនអាចផ្លាស់ប្ដូររូបរាងបានទេមិនបានទេអំពើនេះល្មើសនឹងសិលធម៌មិនត្រឹមតែនាំឲ្យរាជភិវពប៉ុណ្ណោះទេថ្ងៃមុខសិភៅប្រវត្តិសាស្ត្រនឹងសរសេរយ៉ាងណាព្រះអង្គនិងអធិរាជយើងមិនខ្វល់ពីសិលធម៌ស្អីទេហើយក៏រឹតតែមិនខ្វល់ថាប្រវត្តិសាស្ត្រសរសេរយ៉ាងណាដែរមិនបានទេពួកយើងមិនអាចអាត្មានិយមបែបនេះបានទេរឿងនេះទុកនិយាយគ្នាតាមក្រោយចុះ